គម្រោងព្រែកជីកហ្វូណុនដេជោតម្លៃ 1.7 លានដុល្លារអាមេរិកបានប្រកាសបើកការដ្ឋានជាផ្លូវការនៅថ្ងៃទី5ខែសីហាឆ្នាំ2024តើគម្រោងដ៏ធំមហិមានេះនឹងជាសមិទ្ធផលដ៏វិសេសវិសាលរបស់ប្រជាជាតិខ្មែរមានសក្តានុពលសេដ្ឋកិច្ចយ៉ាងណាខ្លះនៅពេលសាងសង់រួចរាល់លំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនគម្រោងដ៏ធំមហិមានេះជាសមិទ្ធផលពិសេសរបស់ប្រជាជាតិខ្មែរដែលបានបង្ហាញពីសមត្ថភាពលទ្ធភាពពេញលេញនិងឆន្ទៈដ៏មោះមុតរួមគ្នារបស់រាជរដ្ឋាភិបាលនិងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់នៅគ្រប់ទិសទីដើម្បីភ្ជាប់ប្រវត្តិសាស្ត្រនៃការប្រើសក្តានុពលផ្លូវទឹកសម័យអាណាចក្រហ្វូណនដ៏អស្ចារ្យមកសម័យដែលជោសន្តិភាពដ៏រុងរឿងបន្ទាប់ពីបានលះបង់ចោលនៅក្នុងអំឡុងសតវត្សទី5ឬទី6នៃគ្រិស្តសករាជដោយសារប្រទេសជួបប្រទះនឹងបញ្ហាសង្គ្រាមឥតឈប់ឈរគម្រោងព្រែកជីកហ្វូណនតភ្ជាប់ពីទន្លេទៅសមុទ្រមានប្រវែង180គីឡូម៉ែត្រមានទទឹងមុខកាត់ផ្នែកខាងលើប្រវែង100ម៉ែត្រនិងមុខកាត់ផ្នែកខាងក្រោមប្រមាណ80ម៉ែត្រជម្រៅទឹកប្រមាណ 5.4 ម៉ែត្រនិងមានកន្លងនាវាចរ2កន្លងផ្លូវទឹកនេះចាប់ផ្ដើមពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រែកពោនៃទន្លេបាសាក់រួចចូលមកតាមព្រែកតាហ៊ីងនៃទន្លេបាសាក់និងបន្តរហូតដល់សមុទ្រខេត្តកែបដោយត្រូវឆ្លងកាត់ភូមិសាស្ត្រខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបដោយនឹងត្រូវសាងសង់ស្ទើរទាំងស្រុងលើតម្រាយខ្សែផ្លូវទឹកធម្មជាតិនិងផ្លូវទឹកបុរាណដែលបានបន្សល់ទុកស្រាប់តាំងពីសម័យអាណាចក្រហ្វូណនមកម្ល៉េះក្នុងនោះផ្លូវទឹកធម្មជាតិដែលមានស្រាប់មានប្រវែងប្រមាណ135គីឡូម៉ែត្រផ្លូវទឹកត្រូវជីកតម្រង់កុំឲ្យកោងពេកមានប្រវែងប្រមាណ38គីឡូម៉ែត្រនិងផ្លូវទឹកជីកថ្មីមានប្រវែងប្រមាណ7គីឡូម៉ែត្រដើម្បីកាត់បន្ថយកំណោងនិងកាត់បន្ថយចម្ងាយតបជាប់ទៅកាន់សមុទ្រគម្រោងនេះនឹងសាងសង់សន្ទះផ្លូវទឹកចំនួន3កន្លែងស្ថិតនៅខេត្តកណ្ដាលខេត្តតាកែវនិងខេត្តកែបដែលធានាបាននូវប្រសិទ្ធភាពក្នុងការទប់ស្កាត់ការជ្រៀតចូលនៃទឹកប្រៃទៅក្នុងបណ្ដាទឹកសាបនិងអាចកំណត់បរិមាណនិងអត្រានៃលំហូរទឹកសាបដែលហូរចេញពីសមុទ្របានប្រកបដោយប្រសិទ្ធភាពខ្ពស់គម្រោងនេះនឹងត្រូវប្រើរយៈពេលសាងសង់ប្រមាណ48ខែនិងគ្រោងបញ្ចប់ក្នុងអំឡុងឆ្នាំ2028ខាងមុខដោយប្រើប្រាស់ទុនវិនិយោគសរុបប្រមាណ 1.7 ពាន់លានដុល្លារអាមេរិកក្នុងនោះទុនវិនិយោគរបស់សហគ្រាសសាធារណៈនិងក្រុមហ៊ុនក្នុងស្រុកមានចំនួន 51% និងទុនវិនិយោគរបស់ក្រុមហ៊ុនសាជីវកម្មស្ពាននិងផ្លូវថ្នល់ចំនួន 49% ដោយការវិនិយោគនេះនឹងត្រូវអនុវត្តក្រោមរូបភាពសាងសង់ប្រតិបត្តិការនិងផ្ទេរថ្លែងក្នុងពិធីបើកការដ្ឋានព្រែកជីកហ្វូណនស្ថិតនៅចំណុចចាប់ផ្ដើមនៃព្រែកជីកពីដងទន្លេមេគង្គក្នុងភូមិសាស្ត្រព្រែកតាកែវឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលនាព្រឹកថ្ងៃទី5ខែសីហានេះសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានលើកឡើងថានៅក្នុងអាណាចក្រហ្វូណនដែលមាននៅក្នុងឯកសារនោះរាជធានីនៅក្នុងស្រុកអង្គរបុរីដែលពេលនេះខ្មែរយើងមានទី1គឺកសិកម្មដោយសារនៅអង្គរបុរីមានប្រព័ន្ធធារាសាស្ត្រច្រើនដែលបម្រើឲ្យផ្នែកកសិកម្មដែលជាហេតុធ្វើឲ្យសេដ្ឋកិច្ចរបស់កម្ពុជានៅពេលនោះរឹងមាំ
លើសពីនេះក៏មានការធ្វើពាណិជ្ជកម្មអន្តរជាតិផងដែរសម្ដេចបន្តថាតាមការស្រាវជ្រាវនៅអង្គរបុរីមានព្រែកជីកចំនួន5ដែលបម្រើឲ្យការតបជាប់ផ្នែកពាណិជ្ជកម្មក្នុងនោះមានព្រែកជីកមួយធំហៅថាព្រែកទី5មានប្រវែង90គីឡូម៉ែត្រដែលភ្ជាប់អង្គរបុរីជាមួយកំពង់ផែអូរកែវដែលជាកំពង់ផែអន្តរជាតិតាមរយៈកំពង់ផែអូរកែវនេះកម្ពុជាបានធ្វើទំនាក់ទំនងផ្នែកសេដ្ឋកិច្ចផ្នែកខាងលិចជាមួយចក្រភពរ៉ូម៉ាំងឥណ្ឌានិងបណ្ដាប្រទេសលោកខាងលិចសម្ដេចបន្ថែមថាចំណែកព្រែកមួយទៀតភ្ជាប់ពីអង្គរបុរីមកទន្លេបាសាក់ដោយអាចធ្វើទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសលោកខាងកើតមានចិនជាធំនិងព្រែកជីក3ខ្សែទៀតអាចធ្វើឲ្យការដឹកទំនិញក្នុងស្រុកបានផងដែរជាមួយគ្នានោះសម្ដេចធិបតីបានអះអាងថាការសាងសង់ព្រែកជីកនេះបានភ្ជាប់ទំនាក់ទំនងផ្នែកពាណិជ្ជកម្មជាមួយពិភពលោកផងដែរការសាងសង់ព្រែកជីកនេះគឺជាការតភ្ជាប់ពីផ្នែកផ្លូវទឹកត្រង់ទៅដល់ផែនអន្តរជាតិដែលធ្វើតាមលំនាំសម័យអាណាចក្រភ្នំឬអាណាចក្រហ្វូណន